សូមជូនរឿងស្អប់ណាស់កំឡោះភ្នំពេញភាគទី1វាចាស្មីធម្មជាតិរីស្រស់ញញឹមមិនខុសពីចិត្តស្រីដែលនៅស្រស់ក្រពុំត្រូវកណ្ដងក្រេបហើយហើយចាល់ទៅបាត់នោះទេជីវិតស្រីក្រមុំមានតែម្ដងទេមិនគួរណាបងធ្វើបាបចិត្តអូនយ៉ាងនេះសោះទោះបីអូនជានារីទុរគតរស់នៅជាមួយបងក៏ដោយក៏មិនគួរចិត្តពៀលដកជាប់លើទ្រូងបងយ៉ាងនេះទេបងធ្វើបាបអូនដោយមិនគិតថាអូនជាស្រីម្នាក់ដែលកំព្រានោះទេតែទីបញ្ចប់ទោះជាអូនស្លាប់ទៅក៏ដោយក៏សឹងមិនឲ្យជួបជាមួយនឹងប្រុសដែលមានចិត្តមាសបែបនេះដែរព្រោះប្រុសម្នាក់នេះហើយដែលធ្វើឲ្យទឹកភ្នែកអូនហូរអស់រយៈពេលជាយូរកន្លងមកពេលវេលាមិនបានកំណត់ដួងចិត្តបងទេព្រោះតែស្រឡាញ់បានជាបងធ្វើបាបអូនពេលដែលអូនឃ្លាតទៅបាត់បេះដួងរបស់បងសែនចុកចាប់ពើតផ្សាររកអ្វីមកប្រដូចពុំបានហើយបងខកហើយបងសឹកចិត្តទទួលកំហុសគ្រប់បែបយ៉ាងហេតុអីក៏អូននៅតែមិនប្រណីដល់រូបបងទៀតទីបញ្ចប់ព្រមលិខិតពិតជាមានចិត្តអាណិតដល់បងមែនអ្នកនិពន្ធតមនីស្មេទុរគតស្នេហ៍ចំនួននារដីបក់មកត្រសៀត្រសៀធ្វើឲ្យទងរុក្ខជាតិទាំងឡាយរេរាំទៅតាមកម្លាំងនៃវាយោទុនទៅទុនមកពិតជាបង្កលក្ខណៈគួរជាទីមនោរម្យណាស់សូម្បីតែមនុស្សលោកទាំងឡាយក៏ទទួលស្គាល់ដែរថាគ្មានអ្វីប្រសើរជាងខ្យល់បរិសុទ្ធនោះឡើយនៅក្នុងរោងចក្រមួយនារីធានីភ្នំពេញយុវនារីសែនស្រស់សោភាមីរូបកំពុងតែអង្គុយវិញអង្គលីលេខយ៉ាងញាប់ដៃជាទីបំផុតនៃបន្ទប់មួយដែលមានកង្ហារបក់ពីលើពីដានបំផាងសក់ស្រីឲ្យរស័តទៅតាមសន្ទុះខ្យល់មានរវីពិតជាស្អាតណាស់ស័កសមជានារីខ្មែរមួយរូបដែលទេវតាលោកប្រទាននៅអំណោយពីធម្មជាតិនេះមកឲ្យនាងប្រៀបបាននឹងបុប្ផាមួយតងដែលកំពុងរីកក្រអូបនៅក្នុងសួនរជាយ៉ាងដូច្នោះដែរលោកសំអាតគឺជានាយកនៅក្នុងរោងចក្រនេះមានវ័យ30ឆ្នាំដែលអ្នកផងទាំងឡាយមើលទៅមិនខុសពីយុវកំឡោះដែលមានអាយុត្រឹម25ឆ្នាំប៉ុណ្ណោះទេសម្បល់សរជ្រះទម្រង់មុខពិតជាមានស្នេហ៍តែលោកមិនមែននៅកំឡោះឯណាគាត់បានរៀបអាពាហ៍ពិពាហ៍អស់រយៈពេល5ឆ្នាំមកហើយដែលមានកូនប្រុសមួយរូបអាយុ3ឆ្នាំមានឈ្មោះថាសំអាតកត្យាព្រមជាមួយនឹងប្អូនប្រុសម្នាក់គឺកំឡោះបូរីមានវ័យ25ឆ្នាំធ្វើការនៅក្នុងរោងចក្រជាមួយនឹងលោកដែរលោកប្រុសឈរក្រពាត់ដៃមើលមកស្រស់ស្រីកំពុងតែវាយអង្គុលីលេខនេះដោយទឹកមុខញញឹមហាក់ដូចជាពេញចិត្តនឹងការងាររបស់មានរវីយើងណាស់លោកមើលទៅតាមមាត់បង្អួយបន្តិចទើបងាកមកស្រដីថាម៉ាលីកានាងធ្វើការដូចជាមិនឃើញសម្រាកបន្តិចណាសោះនាងមិនអស់កម្លាំងទេឬកែវល្អភ្ញាក់ព្រឹតនាងងើបភ្នែកឡើងយល់ទឹកមុខរបស់ជាវាយញីក៏ញញឹមតបទៅវិញដោយសម្ដីពីរោះដូចជារៃកណ្ដឹងចាស់មិនអីទេលោកនាយកសូមអញ្ជើញអង្គុយចាស់លោកសំអាតដាក់ខ្លួនអង្គុយលើកៅអីមួយដែលនៅទល់មុខនាងទាំងមិនលើវិចារបន្តទៀតម៉ូលីកាតើការរស់នៅក្នុងរោងចក្ររបៀបនេះនាងមិនមានការធន់ទ្រាំខ្លះទេឬលើសម្ដីនេះស្រីបងអង្គម្រាមដៃបន្តិចតបទៅកាន់ជាវាយប្រុសជាបន្ទាន់ចាមានរឿងអីដែលត្រូវធន់ទ្រាំនោះលោកនាយកការដែលលោកបានប្រគល់បន្ទប់មួយនិងទំនុកបម្រុងការងារដល់នាងខ្ញុំនោះវាជាឧបការៈគុណមួយដ៏ធំធេងណាស់ទៅហើយនាងខ្ញុំមិនអាចរកអ្វីមកប្រៀបផ្ទឹមស្មើនឹងគុណនេះបានទេលោកតែខ្ញុំមិនបានគិតបែបនេះទេហេតុអីក៏នាងចូលចិត្តលើកពាក្យគុណស្រ័យនោះមកនិយាយម្ល៉េះការពិតខ្ញុំបារម្ភក្រៃនាងថ្លង់នឹងស្នូម៉ាស៊ីននៅទីនេះទេតាចាមិនអីទេវាជាទម្លាប់ធម្មតាទៅហើយយើងនៅយូរទៅវាលែងអីហើយចាលោកសំអាតមើលទៅជើងគាត់បន្តិចទើបងាកមកស្រស់ស្រីជាមួយនឹងសម្ដីបន្តនិយាយអញ្ចឹងបុរីប្រហែលជារករឿងយ៉ាងសម្បើមណាស់ហើយមែនទេមកលើការអន់មុខចុះមិនតបទៅវិញទេលោកប្រុសក៏បន្ថែមសូមនាងកុំប្រកាន់នឹងវាធ្វើអីប្រហែលខែដែលនាងចូលមកធ្វើការនៅទីនេះវាមានចរិតប្លែកខុសចង់ចិញ្ចាមម្ដាយរីកសោះមិនដឹងជាមានរឿងអ្វីនៅក្នុងខ្លួននោះទេខ្ញុំដូចជាមិនយល់ដែរមិនអីទេលោកនាយកខ្ញុំមិនដែលមានកូនចិត្តថាខឹងជាមួយនឹងគាត់ឡើយទោះជាយ៉ាងណាក៏ដោយក៏ខ្ញុំនៅតែគិតថាគាត់ជាប្រធានរបស់ខ្ញុំដែរកំពុងតែនិយាយមិនតាន់ចាប់ប្រយោគស្រួលបុលផង
ទ្វារបន្ទប់របាក់ឡើងកំឡោះបរិសែនស្រស់សង្ហាដែលចូលមកជាមួយនឹងក្រដាស់មួយរមូរនៅនឹងដៃទាំងផាន់ផាំងពេលដែលឃើញបងប្រុសនិងមលីកានៅក្នុងបន្ទប់តែពីរនាក់អ្នកប្រុសសម្លឹងមើលមកគេបន្តិចរួចដើរចេញទៅវិញទាំងទាញទ្វារបិទលាន់សូរក្រាំងដោយទឹកមុខមមជាទីបំផុតលោកសំអាតឃើញអាកប្បកិរិយាប្អូនប្រុសដូច្នេះក៏ប្រញាប់ដើរចេញមកតាមទាំងស្រដីឡើងបរិយអូនមានកាយដែរមិនមែននេះបរិយសម្លឹងទៅបងប្រុសតែមុខក្រញើខ្ញុំមិនចង់ទៅជួលបន្ទប់នោះប្រហែលទេតែដោយសារខ្ញុំមានការបានខ្ញុំចូលតាបើសិនណាជាដឹងថាបងនៅទីនោះខ្ញុំមិនទៅរំខានទេបងប្រុសមានរឿងអីដែលរំខាននោះបងគ្មានរឿងអីដែលចាំបាច់សម្រាប់រូបបងនោះទេបងគ្រាន់តែទៅសួរសុខទុក្ខនាងធម្មតាទេតាខ្ញុំដឹងមិនមែនថាខ្ញុំមិនដឹងនោះទេអារឿងសួរសុខទុក្ខនេះវាមានច្រើនដងណាស់មកហើយបងគិតទៅមើលការងារនៅកកស្ទះទាំងអស់ខ្ញុំចង់ទៅរកលេខាថ្មីម្នាក់ទៀតទេប៉ុន្តែបងឃើញការងារដូចជាធូរស្រាលហើយទេតាគ្មានអីដែលត្រូវនៅកកស្ទះនោះទេក្រណាត់និងក្រមាដែលផលិតចេញមកបានដឹកចេញអស់ទៅហើយទេតាដឹកចេញទៅអស់មែនតែមិនទាន់ដឹងថាថាវិការចេញចូលប្រមាណនៅឡើយទេអូនឯងនេះដូចជាចាំតែចំទាស់ទេអូនគិតមើលតើមើលមើលលើការគ្នាខំធ្វើការមិនហ៊ានឈប់សម្រាកទេសំបីតែពេលបាយពេលទឹកក៏គ្នាញ៉ាំប្រមាណត្រង់មាត់ដែរឯងប្រាប់មនុស្សដូចជាមិនចេះប្រណីអ្វីបន្តិចសោះគ្នាជាមនុស្សណាមិនមែនជាគោក្របីទេណាបើបងនិយាយអញ្ចឹងទៅហើយសូមបងប្រណីចុះបើខ្លាចញ៉ាំនឹងវាពិបាកខ្ញុំនឹងរកលេខាថ្មីម្នាក់ទៀតក៏បានដែរបងមិនបាច់ខ្វល់ជាមួយនឹងខ្ញុំទេបានហើយខ្ញុំនិយាយទៀតថាបើឯងគិតយ៉ាងនេះចាំបងជួយធ្វើការញ៉ាំព្រោះយប់នេះបងមិនទៅផ្ទះទេបងនៅគេងក្នុងរោងចក្រនេះហើយមិនអីទេអញ្ចឹងបើបងនៅហើយខ្ញុំត្រឡប់ទៅផ្ទះវិញក៏បានដែរខ្ញុំមិនខ្ចីនៅទៀតទេស្រដីចប់បរិយដែរចេញទៅកាន់ការិយាល័យរបស់គេភ្លាមដែរដេកទុកឲ្យបងប្រុសនៅឈរក្រវីក្បាលទាំងហួសចិត្តនិងចរិតរបស់ប្អូនកំឡោះម្នាក់នេះណាថ្ងៃត្រង់បងជាងមួយទៅហើយមលិកាអ្នកដែរចូលទៅក្នុងបន្ទប់ដែលបាំងតែវាំងនូនពាក់កណ្ដាលសម្រាប់អ្នកគេងសម្រាកនិងពាក់កណ្ដាលទៀតជាកន្លែងធ្វើការស្រីអង្គុយបរិភពបាយទៅតែបាន2ម៉ាត់ស្រាប់តែស្នូគោះតុកផាំងអ្នកភ្ញាក់ព្រឹតស្ទុះចេញមកទាំងស្លាប់ព្រៀនៅនឹងដៃយល់កំឡោះបរិយមុខចង់ចិញ្ចាំក្រញើសម្លឹងបរនាងដូចជាចង់ស៊ីសាច់មានអវីអនមុខចុះរួចស្រដីឡើងលោកមានការអីមែនទេចាខ្ញុំមិនមែនមកលេងទេការងាររបស់ខ្ញុំបានប្រគល់ឲ្យពីព្រឹកមិញនេះនាងធ្វើរួចហើយឬណាចានៅទេលោកនៅទេនាងដឹងថាខ្ញុំត្រូវយកទៅមកប្រមាណទេហើយពេលនេះមកប្រមាណហើយអ្នកកំឡោះសម្លក់មលីកាហាក់ដូចជាខឹងនឹងនាងខ្លាំងណាស់ស្រស់ស្រីលួចមើលមុខជាវាយកំឡោះបន្តិចទឹកមុខរបស់នាងបានបង្ហាញនូវភាពភ័យខ្លាចនិងតក់ស្លុតជាខ្លាំងចាខ្ញុំខំធ្វើការមិនហ៊ានដកដៃទំនេរទេលោកមិនទាំងហ៊ានឈប់ញ៉ាំបាយផងទើបតែមុននេះបន្តិចឆ្លៀតមកញ៉ាំបានតែ2ម៉ាត់ស្រាប់តែលោកអញ្ជើញមកដល់តែម្ដងខ្ញុំខំប្រឹងណាស់ដែរនៅតែមិនដូចទៀតមិនមែនថាខ្ញុំមិនខំធ្វើនោះទេលោកបានអីនឹងរួចបើមួយថ្ងៃមួយថ្ងៃអង្គុយសំកកគិតតែពីជជែកគ្នាឥឡូវយ៉ាងម៉េចការងារប៉ុណ្ណេះត្រាំត្រោមិនរួចទេឬមួយក៏ការងារនេះវាធ្ងន់ធ្ងរសម្រាប់អ្នកពេកអ្នកនិយាយប្រាប់ខ្ញុំមកមើលមលិកាអន់មុខចុះចង់ចាញ់ទៅភ្នែកអ្នកនឹកទោចចិត្តខ្លាំងណាស់មួយថ្ងៃមួយថ្ងៃឃើញតែសំណុំលិខិតមិនចេះអស់មិនចេះហើយយកមកគោទាំងដុំទាំងដងប្រគល់ឲ្យអ្នកធ្វើហើយកំណត់ពេលឲ្យនាងទៀតព្រះអើយស្រីលែងស្ដីទាំងក៏អង្គុយចាប់ផ្ដើមការងារបន្តទៀតបរិយសម្លឹងស្រីមួយសន្ទុះទៅស្រដីឡើងណាស់ហើយអញ្ចឹងពិសាបានឲ្យចាប់សិនតើទោះជាខំនៅពេលនេះក៏វាមិនទាន់ដែរស្រីតបទៅវិញទាំងមិនខ្ចីមើលមុខខ្ញុំឆ្អែតហើយបរិយលឺសម្ដីនេះចាប់ផ្ដើមខឹងឈលមួយរំពេចនាងកំចោតថាខ្ញុំជាអ្នកបង្អត់បាយនាងណាហើយនេះជាសំណុំលិខិតដែលនាងត្រូវបំពេញឲ្យហើយព្រមទាំងបោះឲ្យបាន3ច្បាប់ផងធ្វើឲ្យរួចនៅម៉ោង7ព្រឹកស្អែកនេះណាមាននាវាងាកភ្នែកមើលមកសំណុំឯកសារមួយគំនរដែលនៅលើតុនាងសានស្លុតខ្លាំងណាស់ពេលដែលបានឃើញស្រីក៏ស្រដីទៅវិញបាត់ធោតើនរណាធ្វើឲ្យតើបើនៅលើតុនេះមិនទាន់ទាំងរួចផងទំរាំរឿងថ្មី3ច្បាប់ទៀតនោះហេតុអីក៏លោកធ្វើបាបខ្ញុំយ៉ាងនេះ
បរិយសម្លឹងមុខស្រីដែលក្រៀមក្រំទាំងមុខរបស់គេមមជាប់ស្ដាប់ពាក្យខ្ញុំឲ្យបានណាម៉ូលីកាម៉ោង7ព្រឹកស្អែកខ្ញុំត្រូវទៅយកមកចំណាយខានបើនាងធ្វើមិនហើយប្រកាសជាបានដឹងខ្លួនជាមិនខានប្រហែលជាខ្ញុំធ្វើមិនទាន់ទេលោកនេះជាបញ្ជាទោះមិនហើយត្រូវតែធ្វើយ៉ាងណាឲ្យហើយស្ដាប់បានហើយឬណាស្រស់ស្រីនាងមិនស្ដីអ្វីទាំងអស់អន់មុខចុះបង្ហូរទឹកភ្នែកចុះមកតែនឹកទៅចិត្តជាខ្លាំងបរិយក៏បន្តទៅទៀតការងារប៉ុណ្ណឹងបើនាងធ្វើមិនហើយខ្ញុំដូចជាមិនជឿសោះបើនាងខំធ្វើវាពិតជារួចតែនេះនាងរវល់តែចំណាយពេលដើម្បីជជែកគ្នារឿងអីដែលការងារនោះរួចទៅកើតមិនមែនទេលោកទោះបីជាខ្ញុំជាប់មាត់និយាយមែនតែដៃរបស់ខ្ញុំនៅតែធ្វើការជាប់ដដែលទេការដែលខ្ញុំនិយាយជាមួយនឹងលោកសំអាតយ៉ាងច្រើនណាស់5នាទីតែប៉ុណ្ណោះអា5នាទីនឹងហើយដែលវាខាតការងារនោះនាងមិនចាំបាច់តវ៉ាច្រើនពេកទេនិយាយចាប់បរិយដែលចេញទៅយ៉ាងលឿនចំណែកស្រស់ស្រីយ៉ាងវិញនាងខំប្រឹងធ្វើការលងញាប់ដៃស្មីម៉ោង12អាទិត្យទៅហើយមាននាវីទៅតែបោះបានមួយច្បាប់ប៉ុណ្ណោះនាងខំអត់បាយអត់ទឹកមិនខ្ចីទាំងចូលទៅកេងទៀតប្រតិចាំងបន្តឲ្យហើយតែម្ដងដោយសារនៅសល់ពីច្បាប់ទៀតឯណោះខ្លាចធ្វើមិនហើយឲ្យអ្នកកំឡោះយើងសំឡេងពេប៉ក់ពេប៉ក់ឮទៅនៅបន្ទប់របស់លោកនាយកសំអាតលន់មិនដាច់សួរសោះគាត់ឆ្ងល់ណាស់គាត់ដើរមកសួរអះរួចចុះនាងធ្វើការដល់ថ្មណាបានចូលគេលោកប្រុសយើងមើលទៅមុខស្រីដែលមានភ្នែកមីគួរឲ្យអាណិតនាងជប៉ុនពេកណាស់ខំម្លឹងហើយនៅមិនព្រមចូលសម្រាកទៀតលោកសំអាតចាប់តែនាងជាប់ធ្វើឲ្យស្រស់ស្រីភ្ញាក់ព្រឿនអះនាងស្វាងពីងងុយមកលកាថ្មណាបាននាងចូលគេនោះលោកប្រុសប្រលែងដៃស្រីចេញមកលកាតបទៅវិញយ៉ាងរន្ធត់នៅក្នុងចិត្តខ្ញុំខំធ្វើការណាស់ដែរតែនៅមិនហើយទៀតនៅសល់ពីច្បាប់ឯណោះខ្ញុំខំបោះរហូតតរតែភ្លឺក៏ប្រហែលជាមិនដូចដែរលោកតើខ្ញុំធ្វើយ៉ាងម៉េចទៅលោកនាយកស្លាប់ហើយការងារមួយកំណររបៀបនេះតើអ្នកណាធ្វើរួចទៅហើយវាឲ្យនាងបោះប្រមាណច្បាប់ដែរចាស់3ច្បាប់ណាលោកគិតទៅអានេះចំជាក្បាលខូចមែនការងារមួយកំណរយកមកឲ្យនាងធ្វើតែមួយយប់ដូចជាមិនអើឃើញសោះឬចុះនាងញ៉ាំបាយហើយឬណាចាស់នៅទៅលោកប្រុសតែខំប្រឹងធ្វើឲ្យហើយសិនលោកសម្បត្តិបើផ្នែកធំធំស្លាប់ហើយថ្មនៅទៅហើយនៅមិនទាន់ញ៉ាំបាយទៀតមិនកើតទេនាងទៅរកញ៉ាំបាយសិនទៅប្រយ័ត្នទៅជាខ្សោយចាប់រឹតតែពិបាកស្លាប់ហើយចាខ្ញុំមិនឃ្លានទេលោកទៅញ៉ាំបាយទៅទោះជាមិនឃ្លានក៏ត្រូវតែញ៉ាំឲ្យវាចុះក្នុងពោះដែរតែខ្លាចក្រែងការងារនេះវាមិនហើយណាលោកទោះជាមិនហើយក៏ដោយរឿងនេះទៅឲ្យខ្ញុំជាអ្នកដោះស្រាយឲ្យអ្នកដឹកខ្លួនឯងនាងទៅរកញ៉ាំបាយសិនទៅក្រែងគាត់មិនអីទេព្រោះខ្ញុំជាបងរបស់វាដោយការបង្ខំពីលោកប្រុសយើងពេកស្រស់ស្រីនាងដើរទាំងធីងធងទៅកាន់កន្លែងបាយលោកសមាដាក់ខ្លួនទៅត្រង់កន្លែងរបស់នាងដើម្បីរៀបចំបោះម្ដងមួយសន្ទុះធំនាងក៏ត្រឡប់មកវិញទាំងស្រដីទៅកាន់លោកសមាខ្ញុំញ៉ាំរួចហើយលោកលោកប្រុសមូលមុខនាងបន្តិចក៏ស្រដីឡើងនាងទៅកេងចុះទុកឲ្យខ្ញុំជួយបោះឲ្យនាងណាទេទេមិនអីទេលោកនាងតែរំខានដល់លោកទេមិនរំខានអីទេមលិកាអំបញ្ញមិញនេះខ្ញុំកេងឆ្អាតហើយនាងទៅកេងបន្តិចចុះភ្ញាក់ឡើងចាំធ្វើបន្តទៅទៀតទោះជាស្រស់ស្រីនាងខំប្រឹងតវ៉ាយ៉ាងណាក៏លោកសម្អាតមិនយល់ព្រមដែរទីបំផុតនាងចូលទៅកេងរងលក់យ៉ាងល្វើយដោយសារតែខាអស់កម្លាំងពេលដែលមាននាវីភ្ញាក់ឡើងម៉ោង6បានទៅហើយមលិកាខំស្ទុះទៅកន្លែងវិអង្គូលីលេស្រាប់តែបាត់លោកសម្អាតទៅហើយនាងងាកមើលទៅសំឡំលិខិនគាត់បោះបានតែមួយច្បាប់ដូច្នេះនៅសល់មួយច្បាប់ទៀតតើរយៈពេល1ម៉ោងនេះនាងអាចធ្វើរួចដែរទេស្រស់ស្រីប្រញាប់លុបលាងមុខរួចមកបោះជាបន្តទៀតទោះបីជានាងប្រឹងលងញាប់ដៃយ៉ាងណាក៏ដោយក៏ធ្វើមិនហើយដែរនាងលើកដៃស្ទាបក្បាលរួចទម្លាក់ចុះមកវិញក្រាបយំលើតុកលែងស្ដីតែម្ដងម៉ោង7ទៅហើយនៅមួយច្បាប់ទៀតពុទ្ធោអើយអីក៏វេទនាម្ល៉េះណាមួយក្តៅខ្លួនទៀតកម្មអីក៏កម្មម្ល៉េះតើបានអ្នកណាជួយដោះស្រាយខ្ញុំតើទ្វាររបាក់ឡើងបរិយដែលចូលមកគឺចាំម៉ោង7គុណគ្មានលើខ្វះមួយនាទីណាឡើយយល់នាងក្រមុំកំពុងតែយំខ្សឹកខ្សួរនៅលើតុអ្នកកំឡោះចង់ចិញ្ចាមដើមមួយចិត្តគេទៀងក្អីលន់ក្រាក់ដើម្បីឲ្យនាងបានដឹងខ្លួនមាននវាងើបភ័ក្រដល់ស្លេកស្លាំងពោពេញទៅដោយដំណក់ទឹកភ្នែករហានសម្លឹងមើលទៅជាវាយកំឡោះស្រីវិចាតិចតិចថាខ្ញុំធ្វើមិនទាន់រួចទេលោក
បរិយធ្វើមុខរិតតែមមលើដើមនៅសល់ប្រមាណទៀតចាស់ជាងកន្លះច្បាប់ទៀតបរិយលឺសម្ដីរបស់ស្រីនិយាយមកយ៉ាងដូចនេះគេក៏នឹកក្នុងចិត្តថាប្រហែលជាយប់មិញនេះមិនបានគេងហើយមើលតែបានជាធ្វើលឿនយ៉ាងនេះគេក៏កំហកទៅឲ្យនាងភ្លាមរួចចុះធ្វើកាយក៏យូរម្លេះនាងមិនស្ដាប់បញ្ជារបស់ខ្ញុំទេឬបានជាប្រងើយនឹងការងាររបៀបនេះខ្ញុំខំខ្លាំងណាស់ដែរលោកហើយលោកសម្អាតមកជួយអស់មួយកំណាត់ជប់ទៀតនៅតែមិនហើយកិច្ចការតែបន្តិចសោះធ្វើដល់ទៅ2នាក់ហើយនៅតែមិនរួចទៀតនាងគ្មានសមត្ថភាពនៅក្នុងការងារនេះទេឬបើតែយ៉ាងនេះការងាររបស់ខ្ញុំត្រូវកកស្ទះដោយសារតែនាងហើយសម្ដីរបស់គេហានិយាយមកដូចជាមើលងាយហួសហេតុពេកហើយបើសិនជារូបគេវិញប្រហែលជាបន្តស៊ូធ្វើដូចជានាងទេមើលតែមកលើការក្រាបយំទេតរួចស្រដីឡើងឲ្យខ្ញុំសំចេញពីទីនេះឈប់ធ្វើការទៅបានទេលោកអ្នកកំឡោះភ្ញាក់រួចស្រដីនាងអាចចេញទៅចោះតើនាងមានប្រាក់100,000មកសងខ្ញុំដែរទេមកលើការរឹតតែខ្សឹកស៊ូស្រងេះស្រងោចទៅទៀតនាងគ្មានពាក្យអ្វីឆ្លើយតបទៅគេវិញឡើយស្រីក្រាបនៅលើតុនឹកទៅដល់រឿងអតីតកាលដែលបានកន្លងហួសមកនេះពេលវេលាជាជំហានជីវិតរបស់សត្វលោកតែបើសិនណាជាកើតមកហើយរស់នៅលើភពផែនដីនេះតែងតែជួបនូវវិបត្តិដែលជៀសមិនរួចឡើយយ៉ាងណាមិញពេលវេលាគឺជាគ្រឿងសំឡោដែលយើងអាចបងភ្លក់សាកគ្រប់រសជាតិទាំងអស់សម្ដីរបស់យុវកំឡោះម្នាក់បានមកលើឡើងអេបរិយអ្នកមើលការស្អីគេនោះស្អាតដល់ហើយវ៉ៃបរិយសម្លឹងមើលទៅមិត្តរបស់គេបន្តិចក៏តបទៅវិញស្អាតមែនតែទាស់ត្រង់នាងក្រហើយកំព្រាពុកម្ដាយខំតស៊ូរៀនរហូតបានចូលមហាវិទ្យាល័យនឹងគេបានណាអញក៏ដូចជាឆ្ងល់ដែរវ៉ៃនាងក្រទេហេតុអីក៏មិនយកចិត្តទុកដាក់ជាមួយនឹងពួកអ្នកមានខ្លះតែអញឲ្យសម្បត្តិទៅនាងពីរដងហើយតែធ្វើមិនដឹងមិនព្រមតបមកវិញសោះសេចជាអញស្រឡាញ់នាងមែនទេមែនហើយបរិយគ្នាស្រឡាញ់នាងពិតមែនណាណែវើយកុំលូកលាន់ក្នុងរឿងស្នេហាណាប្រយ័ត្នប្រឡងបាក់ដប់ធ្លាក់តែអញរៀនដូចជាមិនចូលទេបរិយអើយវាខូចចិត្តអត់ទៅហើយគ្រាន់តែឃើញនាងភ្លាមអញដូចជាស្លុតយ៉ាងម៉េចមិនដឹងទេព្រោះមិនដែលឃើញស្រីណាស្អាតដូចជានាងនេះទេចំណែកអញវិញធ្លាប់ឃើញនិងធ្លាប់ស្គាល់នាងដែរតែមិនលះហេមលះហាមដូចជាឯងនោះទេវានាំតែស្រីមើលងាយទេអាសម្លាញ់អញធ្វើមិនដឹងមិនឃើញទៅរួចគ្នាស្រេចទៅហើយធ្វើមិនបានដោយឯងទៅបើបេះដូងអញវារញ្ជួយអស់ទៅហើយនោះនេះឯងចង់បាននាងយកមកធ្វើជាប្រពន្ធមែនទេអឺពិតមែនហើយបរិយធ្វើមុខញញឹមវិចារទៅកាន់មកទៀតបើស្រឡាញ់នាងមិនក៏ឯងមិនចូលស្ដីនឹងទេស្ដីរំផល់កាច់អីបើប៉ាម៉ាក់អញប្រកាន់វណ្ណៈបែបនេះគាត់មើលឃើញតែកូនថៅកែកោះកងឯណាឯណៃនោះទេអញសានពិបាកចិត្តណាស់សម្លាញ់អើយអើបើអញ្ចឹងមានតែតាមគាត់ទេទោះជាឯងខំគិតម្នាក់ឯងក៏មិនបានសម្រេចដែរព្រោះឪពុកម្ដាយមិនយល់ស្របជាមួយនឹងណាគិតតែបានច្បាស់លាស់តែបើអញ្ចឹងវាសាធុទៅចោះយីអានេះបន់ឲ្យអញការដើម្បីទុកមើលការឲ្យឯងមែនទេឈ្គួនដល់ផ្លូវឯងគ្មានកំណត់ដូចជាឯងនិយាយនេះទេព្រះជាម្ចាស់ថ្លៃអើយចិត្តនេះឯងឃើញតែក្នុងសបិនស្នេហ៍កាលណានៅបានជួបស្នេហ៍ពិតតែពេលដែលអញប្រឡងរួចនឹងបានជួបហើយមិនបាច់ឲ្យអញបារម្ភពេកទេតែអញស្រឡាញ់មលិកាណាប៉ុន្តែនាងកញ្ញាមលិកាស្អីគេនោះមិនស្រឡាញ់អញទេនាងស្រឡាញ់តែអ្នកក្រដូចគ្នាប៉ុណ្ណោះអឺបើអញ្ចឹងចាំយកពួកអធិសិក្លោទៅសំមុខហើយធិសិក្លោស្អីក៏ដោយឲ្យតែចិត្តគេនោះវាស្មោះគឺជាស្នេហ៍ក្នុងសុភមង្គលរបស់គេទៅហើយអឺហើយនិយាយដូចជាត្រូវម្យ៉ាងដែរបរិយបញ្ជាហុងដាមកដល់គៀនស្វាយប្រទះភ្នែកនឹងផ្ទះឈើមួយខ្នងដែលមានរបងព័ទ្ធជុំវិញលឹងរឹងមាំប៉ះនឹងព្រឹត្តិការគួរឲ្យសង្វេគមួយដែលឃើញម្រោះ3នាក់ចាប់អូសដៃស្រីម្នាក់ចេញពីក្នុងរថយន្តកំពុងប្រតែប្រតប់ស្រែកអគីក្រលួយកូនធ្វើបាបខ្ញុំលែងខ្ញុំតាយកខ្ញុំមកទីនេះធ្វើអីអ្នកឯងបានអ្វីបានជាមកចាប់ខ្ញុំអញ្ចឹងកំស្រែកប្រយ័ត្នងាប់ណាមើលកំភ្លើងឲ្យច្បាស់តាដើរតាមមុខឲ្យលឿនឡើងតានាងកំសត់ខំវត្តបោះចំហ៊ានតាមបញ្ជាវាព្រោះកំភ្លើងភ្ជង់នៅពីក្រោយជាប់ការពិនគឺជាស្រស់ស្រីមលិកាដែលត្រូវពួកអាយុកងបិចាប់យកមកលក់នៅផនស្រីពេស្យាជ្រួយអំពិលនេះបរិយចុះពីលើហុងដាដែលចូលយ៉ាងសង្ហានាងម្នាក់ចេញមកទទួលបងអញ្ចឹងចូលអូនអាចកំដរបងបានណា
Tế tế khi nhóm bằng tờ ca tế khi nhóm chân chụp cho mỗi nâng thảo kè rồi bỏ nhé. Ta nơi nà đây ta. Cha, quạt chọn miền bình yêu. Khi nhóm chân chụp nâng bình yêu tầng lộ tiên. Bà bóng mở mơ. Ta bình tục tự tù bình yêu nơi nà đây. Cha, bóng anh chơi anh lãng tự chọn tìm mùi tớ khi mình tục tự tù bình yêu hai. Ở quần hai ôn xâm lãnh.